ะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธรัตนังธรรมรัตนังสังฆรัตนังเนี่ยมีวิសូមនមស្ការថ្វាយបង្គំចំពោះគុណការទាំង3ដោយសេចក្តីគោរពជ្រះថ្លានៅក្នុងពោះសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីគ្រប់គ្នាជាពិសេសសូមចម្រើនពរលោកសោមសុភាលោកស្រីទេមៀតជាមេដាបេតារបស់កូនប្រុសសោមវណ្ណៈលោកញ៉ែមគឹមស្រូលោកស្រីហេងហាក់លួនជាមេដាបេតារបស់កូនស្រីញ៉ែមសវណ្ណរ៉ែនសវណ្ណារ៉ែនដែលបានជាប់និស័យជាគូស្វាមីភរិយាក្នុងថ្ងៃអាពាហ៍ពិពាហ៍ប្រព្រឹត្តទៅនៅថ្ងៃអាទិត្យស្អែកនេះតែថ្ងៃនេះថ្ងៃសៅរ៍ទី18ខែមករាឆ្នាំ2014ត្រូវនៅថ្ងៃ300ខែបោះឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557មានកម្មវិធីជួបជុំជាបែបបទនៃអ្នកកាន់ព្រះពុទ្ធសាសនាមាននមស្ការប្រតនត្រ័យសមាទិសិលចម្រើនព្រះបរិត្តឥឡូវម៉ោង4ល្ងាចតិចល្មមនេះជាឱកាសពេលវេលាដែលអាត្មាភាពបានឱកាសសម្ដែងជាធម្មកថាជាមង្គលសិរីសួស្តីក្នុងថ្ងៃសាងនិស័យស្វាមីភរិយាថ្មីនេះហើយគិតថាមិនលំបាកទេសម្រាប់កូនប្រុសព្រោះជាអ្នកចេះដឹងក្នុងព្រះពុទ្ធសាសនាស្រាប់ទៅហើយចេះនឹងមិនចេះតិចទេចេះច្រើនរៀនបានច្រើនហើយក៏ជាគ្រូបង្ហាត់បង្រៀនផ្នែកព្រះពុទ្ធសាសនានឹងបានច្រើនទៀតផងប៉ុន្តែធម្មកថានេះមិនសំដៅមកចំពោះតែកូនប្រុសស្រីតែប៉ុណ្ណោះទេគឺក៏អាចបានជាប្រយោជន៍ដល់ពុទ្ធបរិស័ទក៏ដូចជាបងប្អូនប្រុសស្រីផ្សេងទៀតដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីនេះហើយក៏ជាកម្មវិធីមួយដែលអាត្មាភាពបាននឹកស្ញប់ស្ញែងផងដែរដែលកូនប្រុសជាអ្នកបានបួសបានរៀនហើយនៅពេលដែលសូម្បីតែថ្ងៃអាពាហ៍ពិពាហ៍នេះនៅតែបានប្រកាន់គោលការណ៍យ៉ាងច្បាស់លាស់នៅក្នុងការរៀបអាពាហ៍ពិពាហ៍បានលើមកថាមិនយកគ្រឿងស្រវឹងជាដើមដើម្បីមកធ្វើជាគ្រឿងមង្គលនៅក្នុងថ្ងៃមង្គលនេះឡើយនេះគឺជាភាពអស្ចារ្យមួយដែលអាត្មាភាពសូមអនុមោទនានៅការតាំងចិត្តនេះហើយក៏សូមត្រេកអរផងដែរចំពោះកូនស្រីដែលឯកភាពជាមួយនឹងបរិសដែលខ្លួនឯងស្រឡាញ់ជាធម្មតាមានមិត្តភ័ក្តិក្នុងសង្គមយើងនេះគឺរាយការណ៍បើមិនមានគ្រឿងស្រវឹងទេហាក់ដូចជាគ្មានន័យ
តែដោយស្ម័គ្រចិត្តតាមស្វាមីមានន័យថាបានទុកបរោះជាស្វាមីនឹងសំខាន់ជាងអ្វីនៅខាងក្រៅនេះក៏កើតឡើងអំពីទឹកចិត្តល្អរបស់កូនស្រីរបស់សាច់ញាតិទាំងសងខាងអាចចាត់ទុកថាជាកូនប្រុសស្រីបានបំបែកឯកតកម្មមួយនៅក្នុងប្រទេសកម្ពុជាពីព្រោះនៅក្នុងមង្គលការទោះបីជាអ្នកធ្លាប់បួសមិនធ្លាប់បួសយាយកាន់សិលមិនកាន់សិលយ៉ាងម៉េចឲ្យតែការកូនមិនដែលថាអត់គ្រឿងស្រវឹងដូច្នេះមង្គលការថ្ងៃនេះចាត់ទុកថាជាអ្នកបំបែកនៅអ្វីដែលជាទម្លាប់អាក្រក់មុនគេហើយសូមឲ្យមង្គលការថ្ងៃនេះបានជាគំរូនៃកុលបុត្រជាច្រើនបន្តទៅទៀតសូមអនុមោទនានឹងគឺជាសេចក្តីល្អសំខាន់គឺយើងស្មោះត្រង់ជួនកាលយើងរៀបចំនិយាយថាជាអាពាហ៍ពិពាហ៍ជាមង្គលប៉ុន្តែជួនកាលយើងមិនបាននឹកឃើញការកសាងសុភមង្គលពិតប្រាកដសុភមង្គលពិតប្រាកដការរៀបអាពាហ៍ពិពាហ៍ទៅតាមប្រពៃណីគ្រាន់តែជាការធ្វើឡើងបំពេញទឹកចិត្តឪពុកម្ដាយឲ្យសមស្របថាជាជនជាតិមួយដែលមានវប្បធម៌ប្រពៃណីហើយឲ្យពេញមុខពេញមាត់ថាយើងបានចាប់ដៃគ្នាជាគូស្វាមីភរិយាប៉ុណ្ណឹងទេក៏ប៉ុន្តែសុភមង្គលពិតប្រាកដមិនមែនស្ថិតនៅលើពិធីអ្វីទាំងអស់សុភមង្គលពិតប្រាកដគឺស្ថិតនៅក្នុងធម្មបដិបត្តិនៅក្នុងជីវិតប្រចាំថ្ងៃឯនោះទេដូច្នេះចំពោះតួនាទីរបស់ស្វាមីភរិយានោះមិនមែនថាកូនប្រុសស្រីមិនដឹងទេជាពិសេសកូនប្រុសប្រកបជាបានដឹងថាព្រះសម្មាសម្ពុទ្ធនឹងបានសម្ដែងមកយ៉ាងណាតែមកគ្រាន់តែរៀបដោយសង្ខេបមិនបញ្យល់អីច្រើនទេប៉ុន្តែអ្វីដែលចង់បញ្យល់ទៅទៀតនោះពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវក្នុងសង្គមក្រុមគ្រួសារដែលអាចនឹងមានទៅថ្ងៃអនាគតនៅក្នុងព្រះពុទ្ធសាសនាធម្មៈដែលជាឱវាទទានុសាសនីរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងគ្រប់លំដាប់ថ្នាក់មនុស្សទាំងអស់គ្រប់សង្គមទាំងអស់គ្រប់វ័យទាំងអស់ក៏ប៉ុន្តែជាអកុសលនៅក្នុងសង្គមខ្មែរយើងត្រូវបានបដិសេធចោលនៅធម៌ដែលជាធម្មបដិបត្តិក្នុងជីវិតប្រចាំថ្ងៃដែលមានសារៈសំខាន់សម្រាប់មនុស្សទូទៅទាំងអស់តាំងពីទៅកើតរហូតដល់ស្លាប់ទៅវិញនឹងចឹងឥឡូវនៅក្នុងការងារប្តីប្រពន្ធអីនេះបើនិយាយពីអ្នកបួសដូចយើងមិនគួរខ្វល់ខ្វាយអីទេមិនគួរខ្វល់ខ្វាយអីមកគិតរឿងប្តីរឿងប្រពន្ធគេដែលយើងត្រូវគិតពិចារណាទៅដល់ការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធជាពិសេសគឺដើម្បីសត្វលោកទាំងឡាយផ្សេងអំពីការត្រាស់ដឹងរបស់ព្រះបច្ចេកពុទ្ធព្រះបច្ចេកពុទ្ធត្រាស់ដឹងដើម្បីម្នាក់ឯងធុញទ្រាន់លឿនណាយនៅក្នុងលោកនេះហើយក៏លោករកឃើញផ្លូវទៅកាន់ទីរំលត់ទុក្ខពិតប្រាកដនៅខ្លួនឯងតែអត់មានរញ៉ាំរញ៉ៅអីរញ៉េរញ៉ៃខ្វល់ខ្វាយជាមួយសត្វលោកទេដែលមិនខ្វល់ខ្វាយក្នុងការសម្ដែងប្រាប់សត្វលោកមិនមែនមកពីលោកមិនចង់ទេមកពីបារមីមិនគ្រប់មិនមានបច្ចេកទេសគ្រប់គ្រាន់មិនមានញាណគ្រប់គ្រាន់ក្នុងការបង្កើតមេរៀនព្រះធម៌ដើម្បីសត្វលោកក៏ប៉ុន្តែចំពោះព្រះសម្មាសម្ពុទ្ធគឺព្រះអង្គមាននាមជាអ្នកដឹកនាំតែម្ដងហើយការត្រាស់ដឹងរបស់ព្រះអង្គគឺដើម្បីសេចក្តីសុខនឹងហើយសេចក្តីសុខនឹងចែកជាពីរចឹងព្រះអង្គសម្ដែងមកសុខរបស់ពហៈសុខរបស់បព្វជិត
ก็เป็นแต่សុខរបស់បព្វជិតហ្នឹងវាសុខតែឯងចឹងមែនហើយតែមានតួនាទីក្នុងការសម្ដែងប្រាប់ក្រហោះមិនមែនយករួចខ្លួនទេឥឡូវអាសាកលបងរៀបរាប់ខ្លីៗដូចជាក្នុងរឿងប្តីប្រពន្ធអីចឹងព្រះអង្គប្រាប់សិក្ខាបទដែលស្វាមីត្រូវមានចំពោះភរិយាទី1ត្រូវចាត់ទុកភរិយាហ្នឹងគឺថាជាភរិយាហ្នឹងពេញលេញស្របច្បាប់ឲ្យកិត្តិយសថាជានាងហ្នឹងជាភរិយាពេញមុខតែម្ដងមានភ្ញៀវមកលេងក្នុងពិធីសំខាន់ណាគឺឲ្យកិត្តិយសទៅភរិយាប្រាប់នាងថានាងជាប្រពន្ធខ្ញុំមិនលាក់ទោះបីជាម្នាក់ឯងមាននារីណាមកសួរថាលោកបងមានប្រពន្ធហើយនៅប្រាប់ត្រង់ថាខ្ញុំមានប្រពន្ធហើយនេះគឺជាការឲ្យកិត្តិយសទៅដល់ប្រពន្ធអញ្ចឹងហើយចំណុចទី2ស្វាមីក៏បីសិក្សាថាដែលអញរៀបការយកនាងមកនេះគឺយកមកធ្វើជាភរិយាជាដៃគូអនាគតមិនមែនយកមកមើលងាយមើលថោកទេឲ្យតម្លៃនាងថាជាភរិយាដោយមិនមើលងាយដោយប្រការណាមួយចំណុចទី3គឺមិនប្រព្រឹត្តក្បត់ចិត្តភរិយាណាអានឹងជាសិក្ខាបទធម្មតាដែលយើងធ្លាប់បានលើកហើយចំណុចទី4គឺការងារជាធំដល់ភរិយាការងារជាធំនេះគឺគេហៅថាស្ត្រីនៃផ្ទះជាធម្មតាស្ត្រីកាលណាបើបានប្តីសរសើរសូម្បីតែថាស្លឆ្ងាញ់អីចឹងទៅម៉ែវាស្លថ្ងៃនេះវាត្រូវមកម៉ែវាសប្បាយចិត្តមែនទេញាតិញោមហ្នឹងទោះបីជាមិនសូវឆ្ងាញ់អីមិនក៏ដោយព្រមថាឆ្ងាញ់សិនទៅឲ្យមានទឹកចិត្តហើយបើគ្នាស្លមិនឆ្ងាញ់បលយកស្លស៊ីមិនកើតថ្ងៃក្រោយលែងបានតែយើងដឹងតែប្រពន្ធស្លឆ្ងាញ់ទិញសុភើធ្វើម្ហូបមួយមកការងារក្នុងផ្ទះពីព្រោះស្ត្រីហ្នឹងគឺឆ្លៀតវៃនៅក្នុងការចាត់ចែងហ្នឹងមិនអធិប្បាយអីច្រើនទេរឿងហ្នឹងជារឿងតល់ខ្លួនរបស់គូស្វាមីភរិយាប៉ុន្តែគ្រាន់តែអាត្មាចង់បញ្ជាក់ថាព្រះពុទ្ធហ្នឹងក៏នៅគិតយើងតាំងពីយើងនៅតូចរហូតដល់មានគ្រួសារក៏ព្រះអង្គនៅតែគិតយើងអញ្ចឹងណាធម៌របស់ព្រះអង្គហ្នឹងកុំឲ្យឃើញថាជីវិតរស់នៅត្រូវចោលធម៌ដែលចាស់ចាំរស់ធម៌នេះអានេះដែលអាត្មាចង់និយាយថាយើងបានទុកដាក់ខ្លួននៅផ្សេងហើយចំណុចទី5នោះគឺត្រូវប្រគល់ឲ្យនៅគ្រឿងតែងខ្លួននេះតាមសពទីស្រីខ្លះគេអាចមានលទ្ធភាពរស់នៅពីសវត្ថៈដោយខ្លួនឯងប៉ុន្តែវាមិនសប្បាយចិត្តធ្វើប្តីពេញឲ្យទេបែបនេះស្រីខ្លះអាចមានប្រាក់ខែ$1000ជាងណាគ្រាន់តែកវលពាក់គ្រាន់តែខ្សែកពាក់ទីពេញបានតែវាគ្មានន័យទៅលើប្តីពេញឲ្យទេមែនទេយកតែអានេះគឺថាមានសារៈសំខាន់ណាស់តែរបស់ពលរដ្ឋទេក៏ប៉ុន្តែជាការសម្ដែងទឹកចិត្តដល់ទៅប្រពន្ធរបស់អង្គសម្ដែងពីសិក្ខាបទ5ដែរទី1គឺត្រូវតែជាអ្នកឆ្លៀសក្នុងកិច្ចការងារអានេះដោយបរិយាខ្មែរយើងនិយាយថាខ្មៅទៅអំបែចិត្តតុកចិត្តណែស្ដីលេងរួចដល់ទៅសដូចជាចានវិយាតបានដូចសណក់មិត្តភក្តិមកឆ្លប់ទៅជាមួយគ្នាផ្ដាំមកផ្ដាំថាពេលទៅយកប្រពន្ធនេះសណក់ស៊ូលេងប្រាប់គ្នាផងហ្នឹងណាចិត្តគេប្រាប់មកទាំងអស់ចឹងមិនបាច់ចេះតែដឹងរឿងហ្នឹងណាទីបំផុតគេប្រាប់ទៀតគឺថាការពីមុនសម្លឹងរកប្រពន្ធរកតាសាដល់ទៅនៅជាមួយគ្នាទៅដឹងថារូបខ្លាយទៅជាបញ្ហាទី2ឥ
អ្វីដែលសំខាន់គឺចិត្តខ្លាំងការយកយល់អធិស្ឋានគ្នាទៅមានសារៈសំខាន់ឥឡូវស្មារតីតបទៅដល់ឆ្លើយឡើងចិត្តនេះថាតាមគេមកមិនហ៊ានថាវាត្រូវទាំងអស់អញ្ចឹងតបតែគឺមិនមែនសំដៅទៅឆ្លៀតក្នុងការតបតែងខ្លួនទេតាមទីត្រេទេកន្លែងស្អីហ្នឹងគឺត្រូវតែតបតែងឲ្យវាមានការផ្លាស់ប្ដូរអាហ្នឹងនិយាយទៅថាដូចជាស្មែហ្នឹងនាំមកឲ្យទៅកើតរាគៈអីមែនគឺការប៉ិនប្រសពរបស់ទេវតានឹងត្រូវទៅទឹកពីរឿងហ្នឹងអាត្មាលើករឿងនេះពិតកើតនៅខេត្តពោធិ៍សាត់ទៅស្ដាប់ទៅដូចផ្លែកបន្តិចពិតទៅពីរឿងនេះទេម្ចាស់ខ្លួនគាត់ក៏នៅតែសោកស្ដាយគាត់ម្នាក់ធ្វើលោនិសាប៉ុន្តែរឿងនិយាយតគ្នាបើស្មាននិយាយខុសខ្លះអាហ្នឹងក៏ប្រកាសទៅម្ចាស់ខ្លួននៅពីអីដែរក៏ប្រកាសទៅពេលមកទៀតវិញលុយគេជាពាក់ច្រើនលានខត់ទៀតបានទៅប្រហែលលានមកឲ្យប្រពន្ធគាត់ស្ដីថាឲ្យជេរមិនតែចឹងបើថាតែចាស់ទៅអស់ប្រហែលអាទិត្យអស់បានប៉ុណ្ណាការនោះក៏គឺក្បាលមកហើយជួបគ្នានឹងវាលើដល់កូនប្រុសកូនប្រសាគាត់នៅក្រោមប្តីនឹងទៅចុះទៅក្រោមជួបកូនប្រសាប្រុសទៅសួរថាម៉េចទេប៉ាលើឡើយតែថាម៉ែឯងចាប់មកអញឲ្យម្ដងពី3រៀលថាអញមិនកើតចាញ់ស្រីនៅខាងក្រៅឲ្យតែម្ដង3រៀលទៅបាច់ឲ្យអញមួយថ្ងៃចូលតិចនោះបានប្រពន្ធតាចុះទៅគឺសួរមិនឆ្លុះគ្នាទៀតតែឯងប៉ាមកទៅប្រមាណអាទិត្យបានតែប៉ុណ្្នឹងឯងធ្វើមិនខ្ញុំកាត់តាមឲ្យហើយបានទៅប្រសាថាអត់អីទេខ្ញុំឲ្យប្រពន្ធខ្ញុំកាត់តាមមកឯងអានេះជាការយើងអត់បានបង្កើតគេហៅថាបរិយាកាស stress បរិយាកាសដែលល្អចូលចិត្តការណាឃើញវិជ្ជាកដីតែអញ្ចឹងទៅប្រហែលអាត្មាក៏ប្រដែរនិយាយជឿថាអាត្មាប្រដែរហ្នឹងហើយចិត្តត្រូវមិនសូវខុសគ្នាប្រហែលទេធ្វើការអស់កម្លាំងមកពីឆ្ងាយមកដល់ផ្ទះឃើញណាចានក៏មកលៀបផ្ទះទៅក្រេកហើយអានតែបានពីប្តីពីប្រពន្ធឈប់ទៅគឺរឿងហ្នឹងលេខការហ្នឹងវាអត់មានសតិពលអត់មានសេរីសួស្តីទេជាការមកអត់មានកាយឆ្អិនអីទឹកអង្គុយមើលវីដេអូអីចឹងទៅប្តីវាអស់អារម្មណ៍ដែរយើងប្រមាណតែដាក់កតិកាឲ្យយើងស្រីអ្នកមោតាសៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតាសៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតាសៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធរតនំធម្មរតនំសង្ឃរតនំអ្នកមានវិសូមនមស្ការថ្វាយបង្គំចំពោះគុណកៅទាំង3ដោយសេចក្តីគោរពជ្រះថ្លានៅក្នុងពុទ្ធសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីគ្រប់គ្នាជាពិសេសសូមចម្រើនពរលោកសោមសុភាលោកស្រីទេមៀតជាមេដាបេតារបស់កូនប្រុសសោមវណ្ណៈលោកញ៉ែមគឹមស្រូលោកស្រីហេងហាក់លួនជាមេដាបេតារបស់កូនស្រីញ៉ែមសវណ្ណរ៉ែនសវណ្ណារ៉ែនដែលបានជាប់និស័យជាគូស្វាមីភរិយាក្នុងថ្ងៃអាពាហ៍ពិពាហ៍
ប្រទៅនៅថ្ងៃអាទិត្យស្អែកនេះតែថ្ងៃនេះថ្ងៃសៅរ៍ទី8ខែមករាឆ្នាំ2014ត្រូវនៅថ្ងៃ300ខែបោះឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557មានកម្មវិធីជួបជុំជាបែបបទនៃអ្នកកាន់ព្រះពុទ្ធសាសនាមាននមស្ការប្រតនត្រ័យសមាទិសិលចម្រើនព្រះបរិត្តឥឡូវម៉ោង4ល្ងាចតិចល្មមនេះជាឱកាសពេលវេលាដែលអាត្មាភាពបានឱកាសសម្ដែងជាធម្មកថាជាមង្គលសិរីសួស្តីក្នុងថ្ងៃសាងនិស័យស្វាមីភរិយាថ្មីនេះហើយគិតថាមិនលំបាកទេសម្រាប់កូនប្រុសព្រោះជាអ្នកចេះដឹងក្នុងព្រះពុទ្ធសាសនាស្រាប់ទៅហើយចេះនឹងមិនចេះតិចទេចេះច្រើនរៀនបានច្រើនហើយក៏ជាគ្រូបង្ហាត់បង្រៀនផ្នែកព្រះពុទ្ធសាសនានឹងបានច្រើនទៀតផងប៉ុន្តែធម្មកថានេះមិនសំដៅមកចំពោះតែកូនប្រុសស្រីតែប៉ុណ្ណោះទេគឺក៏អាចបានជាប្រយោជន៍ដល់ពុទ្ធបរិស័ទក៏ដូចជាបងប្អូនប្រុសស្រីផ្សេងទៀតដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីនេះហើយក៏ជាកម្មវិធីមួយដែលអាត្មាភាពបាននឹកស្ញប់ស្ញែងផងដែរដែលកូនប្រុសជាអ្នកបានបួសបានរៀនហើយនៅពេលដែលសូម្បីតែថ្ងៃអាពាហ៍ពិពាហ៍នេះនៅតែបានប្រកាន់គោលការណ៍យ៉ាងច្បាស់លាស់នៅក្នុងការរៀបអាពាហ៍ពិពាហ៍បានលើកមកថាមិនយកគ្រឿងស្រវឹងជាដើមដើម្បីមកធ្វើជាគ្រឿងមង្គលនៅក្នុងថ្ងៃមង្គលនេះឡើយនេះគឺជាភាពអស្ចារ្យមួយដែលអាត្មាភាពសូមអនុមោទនានៅការតាំងចិត្តនេះហើយក៏សូមត្រេកអរផងដែរចំពោះកូនស្រីដែលឯកភាពជាមួយនឹងបរិសុទ្ធដែលខ្លួនឯងស្រឡាញ់ជាធម្មតាមានមិត្តភ័ក្តិក្នុងសង្គមយើងនេះគឺរាយការណ៍បើមិនមានគ្រឿងស្រវឹងទេហាក់ដូចជាគ្មានន័យតែដោយស្ម័គ្រចិត្តតាមស្វាមីមានន័យថាបានទុកបរិសុទ្ធជាស្វាមីនឹងសំខាន់ជាងអ្វីនៅខាងក្រៅនេះក៏កើតឡើងអំពីទឹកចិត្តល្អរបស់កូនស្រីរបស់សាច់ញាតិទាំងសងខាងអាចចាត់ទុកថាជាកូនប្រុសស្រីបានបំបែកឯកតកម្មមួយនៅក្នុងប្រទេសកម្ពុជាពីព្រោះនៅក្នុងមង្គលការទោះបីជាអ្នកធ្លាប់បួសមិនធ្លាប់បួសយាយកាន់សិលមិនកាន់សិលយ៉ាងម៉េចឲ្យតែការកូនមិនដែលថាអត់គ្រឿងស្រវឹងដូច្នេះមង្គលការថ្ងៃនេះចាត់ទុកថាជាអ្នកបំបែកនៅអ្វីដែលជាទម្លាប់អាក្រក់មុនគេហើយសូមឲ្យមង្គលការថ្ងៃនេះបានជាគំរូនៃកលបុត្រជាច្រើនបន្តទៅទៀតសូមអនុមោទនានឹងគឺជាសេចក្តីល្អសំខាន់គឺយើងស្មោះត្រង់ជួនកាលយើងរៀបចំនិយាយថាជាអាពាហ៍ពិពាហ៍ជាមង្គលប៉ុន្តែជួនកាលយើងមិនបាននឹកឃើញការកសាងសុភមង្គលពិតប្រាកដសុភមង្គលពិតប្រាកដ
ការរៀបអាពាហ៍ពិពាហ៍ទៅតាមប្រពៃណីត្រឹមតែជាការធ្វើឡើងបំពេញទឹកចិត្តឪពុកម្ដាយឲ្យសមស្របថាជាជនជាតិមួយដែលមានវប្បធម៌ប្រពៃណីហើយឲ្យពេញមុខពេញមាត់ថាយើងបានចាប់ដៃគ្នាជាគូស្វាមីភរិយាប៉ុណ្ណឹងទេក៏ប៉ុន្តែសុភមង្គលពិតប្រាកដមិនមែនស្ថិតនៅលើពិធីអ្វីទាំងអស់សុភមង្គលពិតប្រាកដគឺស្ថិតនៅក្នុងធម្មបដិបត្តិនៅក្នុងជីវិតប្រចាំថ្ងៃឯនោះទេណាដូច្នេះចំពោះទូនាទីរបស់ស្វាមីភរិយានោះមិនមែនថាកូនប្រុសស្រីមិនដឹងទេជាពិសេសកូនប្រុសប្រកបជាបានដឹងថាព្រះសម្មាសម្ពុទ្ធនឹងបានសម្ដែងមកយ៉ាងណាតែមកគ្រាន់តែរៀបដោយសង្ខេបមិនបញ្យល់អីច្រើនទេប៉ុន្តែអ្វីដែលចង់បញ្យល់ទៅទៀតនោះពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវក្នុងសង្គមក្រុមគ្រួសារដែលអាចនឹងមានទៅថ្ងៃអនាគតនៅក្នុងព្រះពុទ្ធសាសនាក៏ធម្មៈដែលជាឱវាទទានុសាសនីរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងគ្រប់លំដាប់ថ្នាក់មនុស្សទាំងអស់គ្រប់សង្គមទាំងអស់គ្រប់វ័យទាំងអស់ក៏ប៉ុន្តែជាអកុសលនៅក្នុងសង្គមខ្មែរយើងត្រូវបានបដិសេធចោលនៅធัวដែលជាធម្មបដិបត្តិក្នុងជីវិតប្រចាំថ្ងៃដែលមានសារៈសំខាន់សម្រាប់មនុស្សទូទៅទាំងអស់តាំងពីទៅកើតរហូតដល់ស្លាប់ទៅវិញនឹងចឹងឥឡូវនៅក្នុងការងារប្តីប្រពន្ធអីនេះបើនិយាយពីអ្នកបួសដូចជាមិនគួរខ្វល់ខ្វាយអីទេមិនគួរខ្វល់ខ្វាយអីមកគិតរឿងប្តីរឿងប្រពន្ធគេដែលយើងត្រូវគិតពិចារណាទៅដល់ការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធជាពិសេសគឺដើម្បីសត្វលោកទាំងឡាយផ្សេងអំពីការត្រាស់ដឹងរបស់ព្រះបច្ចេកពុទ្ធព្រះបច្ចេកពុទ្ធត្រាស់ដឹងដើម្បីម្នាក់ឯងធុញទ្រាន់លឿនណាយនៅក្នុងលោកនេះហើយក៏លោករកឃើញផ្លូវទៅកាន់ទីរំលត់ទុក្ខពិតប្រាកដនៅខ្លួនឯងតែអត់មានរញ៉ាំរញ៉ៅអីរញ៉េរញ៉ៃខ្វល់ខ្វាយជាមួយសត្វលោកទេដែលមិនខ្វល់ខ្វាយក្នុងការសម្ដែងប្រាប់សត្វលោកមិនមែនមកពីលោកមិនចង់ទេមកពីបារមីមិនគ្រប់មិនមានបច្ចេកទេសគ្រប់គ្រាន់មិនមានញាណគ្រប់គ្រាន់ក្នុងការបង្កើតមេរៀនព្រះធម៌ដើម្បីសត្វលោកក៏ប៉ុន្តែចំពោះព្រះសម្មាសម្ពុទ្ធគឺព្រះអង្គមាននាមជាអ្នកដឹកនាំតែម្ដងហើយការត្រាស់ដឹងរបស់ព្រះអង្គគឺដើម្បីសេចក្តីសុខនឹងហើយសេចក្តីសុខនឹងចែកជាពីរចឹងព្រះអង្គសម្ដែងមកសុខរបស់ពហោសុខរបស់បព្វជិតក៏ប៉ុន្តែសុខរបស់បព្វជិតនឹងវាសុខតែឯងចឹងមិនហើយតែមានតួនាទីក្នុងការសម្ដែងប្រាប់ក្រហោះមិនមែនយករួចខ្លួនទេឥឡូវអាត្មាសាកល្បងរៀបរាប់ខ្លីៗដូចជាក្នុងរឿងប្តីប្រពន្ធអីចឹងព្រះអង្គប្រាប់សិក្ខាបទដែលស្វាមីត្រូវមានចំពោះភរិយាទី1ត្រូវចាត់ទុកភរិយានឹងគឺថាជាភរិយានឹងពេញលេញស្របច្បាប់ឲ្យកិត្តិយសថាជានាងថានាងនឹងជាភរិយាពេញមុខតែម្ដងដែលមានភ្ញៀវមកលេងក្នុងពិធីសំខាន់ណាគឺឲ្យកិត្តិយសទៅភរិយាប្រាប់នាងថានាងជាប្រពន្ធខ្ញុំមិនលាក់ទោះបីជាម្នាក់ឯងមាននារីណាមកសួរថាលោកបងមានប្រពន្ធហើយនៅប្រាប់ត្រង់ថាខ្ញុំមានប្រពន្ធហើយនេះគឺជាការឲ្យកិត្តិយសទៅដល់ប្រពន្ធអញ្ចឹងហើយចំណុចទី2ស្វាមីក៏បីសិក្សាថាដែលអញរៀបការយកនាងមកនេះគឺយកមកធ្វើជាភរិយាជាដៃគូអនាគតមិនមែនយកមកមើលងាយមើលថោកទេ
ao tầm lầy miền thà chỉ thể dễ đôi mình bơ nghề đôi tất cả là mùi chúng mày tịch mấy cứ mình tập rất các bạn chết thể gì đấy nên chỉ sự khác bọt thầm ở đây để lọc bàn lưới chúng mày thì muốn cứ càng nghe chỉ thông bảo thể gì càng nghe chỉ thông đấy cứ cái hai ta sự tây mây tè chỉ thông ở đây sự tây cả na bờ ban ở đây sơ xa dùng đây để thả lò chứ ngành như thế đó mày biết lò ngày đi bị trâu mót mày biết sao bài chết mày nên nhận không nè tụi bay chứ mình sâu chứ ngành ấy mấy cái đó thòm thả chứ ngành dân đó ở miền tây chết hay bởi khi lo mình xanh bò vô lo xì một cái ngày cái đó lại bạn bây giờ đang tập buồn slom ngay tình sụp hư phơm hộ bụi máu càng nghe con te thì rồi nhà sự đây nó từ chia về nó không cả chặt chạy đằng mình đang tỉ bay ấy tràn tới đường đang chỉ đường toàn luôn là bỏ cú xoa mấy phải gì tầm đấy còn tại mà chồng mình chạy thả được nó còn nơi cực chơi dương tăng tỷ dương đâu tôi rồi hồi đó bên cua xa của bọn nó cực dương chẳng á thua đó bọn nó còn ơi hơn tha chỉ một rồi nếu tao cho thua đã chắc chăm rồi thua này để mà chồng để thầy điều và tục tại xuống lâu xưa hay chừng đây thì làm nóคือត្រូវប្រគល់ឲ្យនៅគ្រឿងតែងខ្លួនឲ្យតាមសពគឺស្រីខ្លះគេអាចមានលទ្ធភាពរស់នៅពីសវត្ថៈដោយខ្លួនឯងប៉ុន្តែវាមិនសប្បាយចិត្តធ្វើប្តីពេញឲ្យទេបែបនេះស្រីខ្លះអាចមានប្រាក់ខែ$1000ជាងណាគ្រាន់តែកវលពាក់គ្រាន់តែខ្សែកពាក់ទីពេញបានតែវាគ្មានន័យទៅប្តីពេញឲ្យទេមែនទេអ្នកយកតែអានេះគឺថាមានសារៈសំខាន់ណាស់តែរបស់ពលរដ្ឋទេក៏ប៉ុន្តែជាការសម្ដែងទៅជាដល់ទៅប្រពន្ធរបស់អង្គសម្ដែងពីសិក្ខាបទ5ដែរទី1គឺត្រូវតែជាអ្នកឆ្លៀសក្នុងកិច្ចការងារអានឹងដោយបរិយាខ្មែរយើងនិយាយថាខ្មៅទៅអំបែងចិត្តតុកចិត្តណែស្ដីលេងរឿយដល់ទៅសដូចស៊ូចានវិយាតម្បានដូចសំណក់តែវិទ្យាខ្មែរស្លប់ពេលជាមួយគ្នាផ្ដាំអាត្មាផ្ដាំថាពេលទៅយកប្រពន្ធនេះសន្លប់ស៊ូលេងប្រាប់គ្នាផងហ្នឹងណាចិត្តគេប្រាប់ថាទាំងអស់ចឹងអាត្មាចិត្តតែដឹងរឿងហ្នឹងណាទីបំផុតគេប្រាប់ទៀតថាការពីមុនសម្លឹងរកប្រពន្ធរកតាសាដល់តែនៅជាមួយគ្នាទៅស្ដឹងថារូបខ្លាយទៅជាបញ្ហាទី2អ្វីដែលសំខាន់គឺចិត្តខ្លាំងការយកវាអធិស្ឋានគ្នាទៅមានសារៈសំខាន់ឥឡូវស្មារតីតបទៅតបឆ្លើយឡើងចិត្តនេះថាតាមគេណាមិនហ៊ានថាវាត្រូវទាំងអស់អញ្ចឹងប៉ុន្តែគឺមិនមែនសំដៅទៅឆ្លៀតក្នុងការតុបតែងខ្លួនទេតាមទីត្រេទេកន្លែងស្អីហ្នឹងគឺត្រូវតែតុបតែងឲ្យវាមានការផ្លាស់ប្ដូរអាហ្នឹងនិយាយទៅហាក់ដូចជាស្មែនឹងនាំមកឲ្យទៅកើតរាគៈអីមែនគឺការប៉ិនប្រសពរបស់ទេវតានឹងត្រូវទៅទឹកពីរឿងហ្នឹងអាត្មាលើករឿងនេះពិតកើតនៅខេត្តពោធិ៍សាត់ក៏ស្ដាប់ទៅដូចចម្លែកបន្តិចពិតពីរឿងនេះទេម្ចាស់ខ្លួនគាត់ក៏នៅតែសោកស្ដាយគាត់ម្នាក់ធ្វើលោនេសាទប៉ុន្តែរឿងនិយាយតគ្នាបើស្មាននិយាយខុសខ្លះអានឹងគុំប្រកាសទៅម្ចាស់ខ្លួននៅពីអីដែរគុំប្រកាសទៅពេលមកផ្ទះវិញលុយគេជាច្រើនលានគាត់ផ្ទះបានតែប្រហែលលានមកឲ្យប្រពន្ធគាត់ស្ដីថាឲ្យជេរមិនអញ្ចឹង
សាតាដែលចាស់ទៅអស់ប្រហែលអាទិត្យអស់បានប៉ុណ្ណឹងការនោះក៏គឺក្បាលមកហើយជួបគ្នានឹងវាលើដល់កូនប្រុសកូនភាសាគាត់នៅក្រោមប្តីនឹងទៅចុះទៅក្រោមជួបកូនភាសាប្រុសកូនភាសាប្រុសទៅសួរថាម៉េចទេប៉ាលើឡែងតែថាម៉ែឯងចាប់មកអញឲ្យម្ដង2 3រៀនថាអញមិនកើតចាញ់ស្រីនៅខាងក្រៅឲ្យតែម្ដង3មិត្តទៅបាច់ឲ្យអញមួយថ្ងៃចូលតិចណាបានប្រពន្ធតាចុះទៅគឺសួរមិនឆ្លុះគ្នាទៀតតែឯងពិបាកមកទៅប្រមាណអាទិត្យបានតែប៉ុណ្្នឹងឯងធ្វើមិនខ្ញុំកាត់តាមឲ្យហើយបានទៅប្រសាថាអត់អីទេខ្ញុំឲ្យប្រពន្ធខ្ញុំកាត់តាមមកឯងអានេះជាការយើងអត់បានបង្កើតគេហៅថាបរិយាកាសstress បរិយាកាសដែលល្អចូលចិត្តការណាឃើញវិញ្ញាណក្តីតែអញ្ចឹងទៅពិបាកអាត្មាក៏ប្រត់និយាយជឿអាត្មាប្រត់ហ្នឹងហើយចិត្តត្រូវមិនសូវខុសគ្នាប្រហែលទេធ្វើការអស់កម្លាំងមកពីឆ្ងាយមកដល់ផ្ទះឃើញណាចានក៏មកលៀបផ្ទះទៅក្រេកហើយអានតែបានពីប្តីពីប្រពន្ធឈប់ទៅគឺរឿងហ្នឹងលេខការហ្នឹងវាអត់មានសុភមង្គលអត់មានស្រីសួស្តីទេជាការមកអត់មានកាយឆ្អិនអីគិតតែអង្គុយមើលវីដេអូអីចឹងទៅប្តីវាអស់អារម្មណ៍ដែរពេលយើងប្រត់ណាស់តែដាក់កតិកាឲ្យយើងស្រី